សកម្មភាពព្រះសង្ឃក្រោយពេលប្រឡងធម្មវិន័យបានទទួលផលនៅក្នុងវត្តចម្ពោះវ័នបោយសំរោងថ្ងៃនេះគឺជាថ្ងៃទី5ខែមករាឆ្នាំ2014ស្អាតអត់ណាមិនស្អាតឡើយណាកណែណឹងជាប់ណាឃើញមុខណាសាច់ជាប់អស់ហើយញោមភូមិថ្មីមកដែរណាអត់មានឲ្យដំណឹងសោះណាញោមអូតែញោមភូមិថ្មីទៅនេះបន្តហើយហើយតែលោកចាប់អាចាប់ស្រោអាមកដល់ទៅព្រះជួយលើអីក៏អរការសាលាកាលនេះដូចតាមប្រមាណប្រមាណអាចចូលបាក់ស្ទងវិញហើយយើងយកធ្វើសំប្រឡងការចាក់ស្បាយនេះយោស្បាយហើយអាភិបោសុខការរបស់ជាតិថាប្រមោសាក់ក្នុងខាងក៏ហើយយើងចាត់ទុកថាក្នុងការអញ្ញោមសមាធិសិលសិតកម្មសកលតា